គំនិតពិចារណាគេរិះគន់យើងយើងគ្រប់គ្នាតែងតោះចិត្តតែតាមការពិតយើងចូលចិត្តរិះគន់គេមានភ្នែកស្លឹកត្រចៀកមានមាត់អ្នកត្រូវរៀនអប់រំវាឲ្យបានល្អបើអ្នកមានភ្នែកទុកសម្លឹងមើលនៅរឿងល្អល្អមានស្លឹកត្រចៀកទុកស្ដាប់នៅរឿងល្អល្អមានមាត់ទុកនិយាយរឿងល្អល្អគុំសូវប្រមូលរឿងអាក្រក់អាក្រក់យកមកទុកក្នុងខួរក្បាលរបស់អ្នកច្រើនពេកអីវានាំឲ្យអ្នកមានភាពស្មុគស្មាញក្នុងជីវិតទេបើមិនដោយឲ្យចិត្តរវើរវាយច្រើនជីវិតអ្នករងទុកកាន់តែខ្លាំងបើថ្ងៃនៅរះជីវិតនៅមានឈ្មោះថាមានសង្ឃឹមដូច្នេះត្រូវព្យាយាមដោះស្រាយបញ្ហាបន្តដំណើរទៅមុខទៀត